Thank you.
ថ្ងៃនេះខ្ញុំឈាមនេះឈាមអ្វីគឺជាឈាមស្រីដែលខ្ញុំប្រហែខ្ញុំជាគៀនតកសម្លាប់ការីដែលចិត្តសាវាលួចមានសង្សារមកខ្ញុំក្បត់thank you.
ការ